រៀងពិបាកទៅសេបន្តិចអនេះអានថា警察អូ警察警察នេះបកប្រែថាប៉ូលីសអូប៉ូលីស警察ប៉ូលីសតែភាគច្រើនយើងអាចហៅថាពូប៉ូលីសត្រូវទេពូប៉ូលីសចិនក៏គេអាសាហៅពូប៉ូលីសដែរចឹងគេថាមិនសអីគេពូយើងអាចយើងហៅថាម៉េចពូគេហៅថាស៊ូស៊ូដល់ពេលពូប៉ូលីសហៅថា警察叔叔អូពូប៉ូលីស警察叔叔ហោកន្លែងនេះអានថា教师教师教師ហ្នឹងគឺគ្រូបង្រៀនអូជួនកាលយើងអាសាឮគេថាហៅគ្រូចិនហៅ老師老師ត្រូវទេ老師ធម្មតាជាឈ្មោះដែលយើងហៅធម្មតាឯងតែបើយើងនិយាយពីមុខរបរអភាសាផ្លូវការយកមកគឺអានថាយើងទៅសេថា教師អូទៅសេ教師អូយើងនិយាយថា教師老師老師នឹងធម្មតាភាសាហៅឯងអូភាសានិយាយឯងតែភាសាទៅសេពីមុខរបរធំត្រូវភៅត្រូវស្តង់ដារហ្មងគេនិយាយថា教師អូគ្រូបង្រៀនអូកន្លែងនេះបកថា翻譯អូ翻譯翻譯បកថាបកប្រែតែកន្លែងនេះយើងបកជានាមអាហ្នឹងគេបកបានពីរបើយើងបកជាកិរិយាបកថាបកប្រែតែបើយើងនិយាយជានាមវាទៅជាអ្នកបកប្រែអូ翻譯អូ翻譯អ្នកបកប្រែ翻譯អ្នកបកប្រែអញ្ចឹងមុខរបររបស់យើងគឺធ្វើការងារអីដែរយើងអាចមើលបានបើថាអត់មាននៅក្នុងនឹងទេយើងអាចសួរបានថាការងាររបស់យើងអីគេអញ្ចឹងដល់ទៅយើងរៀន